នៅលើយន្តហោះរបស់យើងយើងបានថតឲ្យឃើញហើយយន្តហោះនេះហើយយើងបានបញ្ជាក់បន្តៀបអត្តសញ្ញាណរបស់យើងមានទួងជាតិមានអីអស់ហើយប៉ុន្តែយើងព្យាយាមចោះមិនចោះអត់បានដោយសារធាតុអាកាសឡើងភ្លៀងទៀតហើយហើយដូច្នេះគឺយើងអាចបញ្ជាក់បានថាយើងបានឃើញយន្តហោះដែលធ្លាក់ក្នុងហើយបាទសូមជម្រាបជូនតែប៉ុណ្្នឹងទេដោយសារហើយឥឡូវនេះបច្ចុប្បន្ននេះយើងកំពុងរុញកម្លាំងថ្មើរជើងយើងបានចូលទៅគៀកនឹងប្រហែលជា600ម៉ែត្រហើយប៉ុន្តែដីព្រៃក្រាស់ក្នុង600ម៉ែត្រហ្នឹងយើងជំរុញថាធ្វើម៉េចឲ្យលឿនចូលទៅដល់ដើម្បីយើងសង្គ្រោះហើយបងប្អូនពីឡុតហ្នឹងដោយលក្ខណៈណាមួយបាទនេះសូមជម្រាបយ៉ាងដូចនេះបាទសូមអរគុណនៅទីបំផុតឧទ្ធម្មភិកចៈនិងភីឡុត២រូបដែលបានបាត់ខ្លួនអរយៈពេល17ថ្ងៃទៅហើយនោះត្រូវបានកម្លាំងជំនាញនៃក្រសួងការពារជាតិរកឃើញហើយនេះគឺជាដំណឹងដ៏រីករាយមួយផងដែរបន្ទាប់ពីឧទ្ធម្មភិកចៈមួយគ្រឿងបានបាត់ការតាក់ទងអរយៈពេលជាច្រើនថ្ងៃហើយក្រុមប្រតិបត្តិការរុករកបានបើកដំណើរការតាំងតែពីពេលនោះមកបានប្រើប្រាស់ជាមួយនឹងកងកម្លាំងរាប់ពាន់នាក់សម្រាប់ការស្វែងរកទៅលើឧទ្ធម្មភិកចៈមួយគ្រឿងនោះយ៉ាងណាមិញនេះគឺជាដំណឹងដ៏ល្អបំផុតដែលក្រសួងការពារជាតិបានប្រកាសជាផ្លូវការបន្ទាប់ពីក្រុមជំនាញបានរុករកឃើញឧទ្ធម្មភិកចៈនោះបានធ្លាក់ហើយយ៉ាងណាមិញបើជឿទៅតាមការបង្ហោះរបស់ Page ផ្លូវការរបស់ក្រសួងការពារជាតិបានបង្ហាញដូចទៅក្រសួងការពារជាតិសូមជូនដំណឹងដល់សាធារណជនឲ្យបានជ្រាបថាក្រុមការងាររុករកនិងសង្គ្រោះរបស់ក្រសួងការពារជាតិបានរកឃើញឧទ្ធម្ភិកចៈដែលបានបាត់ការតាក់ទងពីទីបញ្ជាការទ័ពអាកាសកាលពីល្ងាចថ្ងៃទី12ខែកក្កដាឆ្នាំ2024តាមរយៈការហោះហើររុករកនៅចំណុចលើភ្នំយ៉ាយយ៉ៃស្ថិតនៅឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់នៅពេលនេះកងកម្លាំងថ្មើរជើងកំពុងប្រតិបត្តិការរុះរាន់សម្រុកទៅកាន់ទីតាំងនោះដើម្បីសង្គ្រោះអ្នកជំនាញហោះហើររបស់យើងទាំងពីររូបបើទោះបីជាកត្តាភូមិសាស្ត្រនិងកត្តាអាកាសធាតុមិនអំណោយផលដល់ការរុករកក៏ដោយគូបញ្ជាផ្នែកថាឧទ្ធម្ភិកចៈយោធា Z9 ដែលបានបាត់ដំណឹងកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024ខណៈពេលកំពុងវឹកវើនៅតំបន់ជួរភ្នំក្រវាញ់ខេត្តពោធិ៍សាត់ប្រតិបត្តិការរុករកបានធ្វើឡើងភ្លាមៗក្រោមការដឹកនាំបញ្ជាផ្ទាល់ពីសំណាក់ថ្នាក់ដឹកនាំសំខាន់សំខាន់នាយឧត្តមស្នងអសរ័តអគ្គមេបញ្ជាការរងនាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទនាយឧត្តមស្នងខឹមជាសារឿនរដ្ឋលេខាធិការក្រសួងការពារជាតិនាយឧត្តមស្នងសឹងសំណាងអគ្គមេបញ្ជាការរងមេបញ្ជាការកងទ័ពអាកាសឧត្តមស្នងឯកហ៊ុនឈៀងមេបញ្ជាការរងនាយសេនាធិការកងទ័ពជើងគោកឧត្តមស្នងទូសេងធីរិនមេបញ្ជាការរងនាយសេនាធិការយុទ្ធភូមិភាគទី5ឧត្តមស្នងទូសុំសំណាងមេបញ្ជាការបញ្ជាការដ្ឋានទ័ពពិសេសដែលមានកម្លាំងចូលរួមជា1000នាក់ដោយមានការយកចិត្តទុកដាក់ពីសំណាក់ថ្នាក់ដឹកនាំជាពិសេសសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាថ្នាក់ដឹកនាំក្រសួងការពារជាតិអគ្គមេបញ្ជាការកងទ័ពជើងគោកកងកម្លាំងចម្រុះនៅតែបន្តរុករកឧទ្ធម្ភិកចៈដែលបានបាត់ការតាក់ទងនិងកន្លែងសង្ស័យថាធ្លាក់នៅក្នុងតំបន់ព្រៃក្រាស់ដែលគិតមកទល់នឹងពេលនេះគឺរយៈពេល17ថ្ងៃទៅហើយពលគឺគិតចាប់ពីថ្ងៃទី13ខែកក្កដារហូតដល់ថ្ងៃទី29ខែកក្កដាឆ្នាំ2024បេសកកម្មប្រតិបត្តិការរុករកនេះបានប្រើប្រាស់គ្រប់មធ្យោបាយរួមមានគងកម្លាំងរុករកពីខាងលើតំបន់ព្រៃដែលប្រើប្រាស់ឧទ្ធម្ភិកចៈជន្ហោះ drone និងគងកម្លាំងថ្មើរជើងចូលទៅកាន់តំបន់ព្រៃក្រាស់តាមជ្រោះជ្រលងភ្នំជាដើមសូមជម្រាបជូនថាកងកម្លាំងរបស់យើងគឺបានប្រតិបត្តិការគឺដោយមេឃស្លាស់ពីម្សិលមិញនឹងថ្ងៃនេះគឺយើងបានទៅដល់គោលដៅដ
ែលយើងសង្ស័យហើយតែបានកែរណបឲ្យមកហើយបច្ចុប្បន្ននេះយើងបាននៅលើយន្តហោះរបស់យើងយើងបានថតឲ្យឃើញហើយយន្តហោះនេះហើយយើងបានបញ្ជាក់បន្ទាបអត្តសញ្ញាណរបស់យើងមានទង់ជាតិមានអីអស់ហើយប៉ុន្តែយើងព្យាយាមចោះបន្តអត់បានដោយសារធារកាលោកភ្លៀងទៀតហើយហើយដូច្នេះគឺយើងអាចបញ្ជាក់បានថាយើងបានឃើញយន្តហោះដែលធ្លាក់នោះហើយបាទសូមជម្រាបជូនតែប៉ុណ្្នឹងទេដោយសារហើយឥឡូវនេះបច្ចុប្បន្ននេះយើងកំពុងរុញកម្លាំងថ្មើរជើងយើងបានចូលទៅគៀកនឹងប្រហែលជា600ម៉ែត្រហើយប៉ុន្តែដីព្រៃក្រាស់ក្នុង600ម៉ែត្រហ្នឹងយើងជំរុញថាធ្វើម៉េចឲ្យលឿនចូលទៅដល់ដើម្បីយើងសង្គ្រោះឲ្យបងប្អូនពីឡុតហ្នឹងដោយលក្ខណៈណាមួយបាទនេះសូមជម្រាបយ៉ាងដូចនេះបាទសូមអរគុណ